មុខមុខលេខ5បាយឈួរជីនេះមកឈួរមកបាយកាជួយបាយជួយជីទីចំណាក់ថាលេខ5ឈ្មោះលីរ៉ាមៀសូមជួយមកបាយសាដោសូមជួយមកបាយចេះបាយចេះបាយខានីរីគាត់បាយបាយជួយជីទីចំណាក់ថាលេខ4បាយទៅលើបាយខានីរីyeah.
Thank you.